រឿងព្រះអញ្ចឹងលោកតាគាត់ធ្លាប់ចេះដឹងហើយប៉ុន្តែយាយតាយាយយាយខ្លះគាត់អត់ដែលចេះរឿងព្រះទេបើអញ្ចឹងយើងស្ដាប់រឿងព្រះទាំងអស់គ្នាតើព្រះពុទ្ធនឹងមកពីណាហើយព្រះអង្គនឹងអាម៉េចទៅញាតិញោមជាពុទ្ធបរិស័ទទាំងអស់អាត្មានឹងនិទានពីរឿងព្រះនេះជូនពុទ្ធបរិស័ទយើងថ្វាយអង្គមរាល់ថ្ងៃនឹងព្រះព្រះនឹងមកពីណាមកញោមពុទ្ធបរិស័ទទាំងឡាយពីប្រទេសយើងកាលពីដើមឡើយជាផែនដីញោមណាដូចនៅក្នុងលំហដែលយើងកលេចមើលឃើញមេឃមើលឃើញផ្កាយរាល់ថ្ងៃហ្នឹងយើងឃើញមេឃយើងឃើញផ្កាយហ្នឹងវាជាផែនដីរបស់គេមួយមួយដែលនៅឆ្ងាយពីយើងផែនដីហ្នឹងដល់អាយុក៏វាឆេះរួចដល់ឲ្យវាឆេះអស់ទៅខ្យល់វានាំឲ្យកើតជាទឹកទឹកហ្នឹងវាកកកទៅជាដីកើតវិញអញ្ចឹងផែនដីយើងហ្នឹងតទៅមុខក៏នឹងឆេះដែរហើយអាផែនដីយើងឆេះលើកមុនដល់ឲ្យវាកើតមកដំបងវាមានផ្កាឈូកបើផ្កាឈូកមកគុំនឹងដោះមកមានឈូកនឹងប្រមាណផ្កាប្រមាណគេថាកាប់នឹងមានប្រពុតប៉ុណ្ណងត្រាស់ដល់តែផែនដីយើងនឹងកើតឡើងមកមានផ្កាឈូក5ញោមស្រាប់តែផ្កាឈូក5ពួកព្រំគេចុះមកមើលទៅឃើញផ្កាឈូកដល់តែ5អញ្ចឹងក៏នាំគ្នាបើកផ្កាឈូកនឹងមើលទៅស្រាប់តែឃើញច្បងស្បៃត្រៃជាពមកផ្កាឈូកនឹងមួយត្រៃមកផ្កាឈូកនឹងមួយត្រៃអីចឹងគេអាចដឹងបានណាគេអាចដឹងបានថាក្នុងកាប់នឹងមានប្រពុត5អង្គនឹងត្រាស់ហើយបើយើងគិតមើលទៅ5អង្គមែនតាំងពីកោនាគមនៈកកុសន្ធៈកសបៈនឹង3ហើយមកសមណៈគោដមយើង4នៅសល់ព្រះវិអាមួយអង្គទៀត5ប្រព្រំយកចពនឹងទៅទុកហើយដល់ដល់ប្រពុតត្រាស់មួយអង្គមួយអង្គយកចពនឹងមកថ្វាយឥឡូវដល់ដល់កើតមកចឹងទៅក៏ពុទ្ធបរិស័ទសាសនាយើងនេះកាលពីដើមមិនទាន់មានពុទ្ធសាសនាកាលនោះផ្ទៃដីសុទ្ធតែព្រៃស្រុកភូមិយើងនៅជាទឹកឡើយទេអត់ទាន់កើតទេកាលនោះកើតមុនគេគឺខេត្តតាកែវស្រុកអង្គរបុរីដេញទៅខាងបាបភ្នំហើយយើងទៅតែកន្លែងទឹកទេបាបសពៅបាបអីកាត់តាមស្រុកយើងហ្នឹងកាលនោះនៅក្នុងប្រទេសយើងភាគខាងជើងពិភពលោកយើងនៅក្នុងតំបន់អាស៊ីភាគខាងជើងមានភ្នំមួយធំខ្ពស់គេហៅភ្នំហេម៉ាឡ័យនៅនឹងជើងភ្នំនឹងមានសុទ្ធតែព្រៃភ្នំដើមឈើនិងព្រៃហឹមពៀនព្រៃហឹមពៀនមានផ្លែឈើស្រាប់ស្រាប់ដុះពេញនឹងណាចូលទៅបានហូបចុកស្រួលណាស់មានទលេមួយបក់ចេញមកពីព្រៃភ្នំហឹមពៀននឹងកាញ់កាញ់ចេញមកនៅនឹងមាត់ទលេស្ទឹងឈ្មោះរ៉ាប់ទីនឹងមាននគរតូចមួយឈ្មោះនគរកបលពតស្ដេចសោយរាជនៅនគរនឹងឈ្មោះប្របាទសុធោតនៈនិងសរិមហាមាយានឹងរឿងដើមស្រាប់តែពពោធិសត្វនៃយើងនឹងកសាងបារមីស្លាប់កើតជាមហោសថកើតជាវេសន្តរស្លាប់ពីវេសន្តរទៅក៏ទៅកើតនៅក្នុងឋានដោះសិតឯណោះឈ្មោះសន្តសិទ្ធទេវបុត្រពិចារណាមើលមកខាងក្រោមអាត្មាអញគួរនឹងចុះមកត្រាស់ជាពុទ្ធហើយនៅអញ្ចឹងពុទ្ធដែលចុះមកពិចារណាមើលបញ្ចវិលោកណៈ5សិនមើលទ្វីបមើលតកូលមើលមេដាបៃតាមើលកាលអីចឹងសិនដល់ចឹងទៅបានថាដូចសពថ្ងៃហ្នឹងវាមិនទាន់ដល់កាលត្រូវពុទ្ធត្រាស់អត់មានពុទ្ធណាចុះមកត្រាស់ទេស្រាប់តែកាលនោះព្រះអង្គពិចារណាមើលតកូលមើលទ្វីបទ្វីបត្រូវចុះមកចំពោះទ្វីបបើកាលកាលមនុស្សមានអាយុលើសពី20000ឆ្នាំទៅក៏មិនចុះហើយមនុស្សអាយុក្រោម100ពេកហ្នឹងក៏មិនចុះអញ្ចឹងចាប់ត្រឹមខ្ទង់មនុស្សអាយុ100ប៉ុន្តែសពថ្ងៃហ្នឹងវានៅប៉ុណ្ណឹងគេថាខ្ទង់មនុស្សអាយុ100ដែរដល់ចឹងទៅមើលមេដាមិនមែនមកកើតមេដាណាជាស្រីអលិអឡក់អីមិនមានសិលនោះទេហើយមើលកាលមើលទ្វីបមើលមេដាបៃតាយរួចស្រេចចឹងទៅព្រះអង្គក៏ចុះមកនិយាយពីកាលនោះសធោតនៈនឹងនិងសរិមហាមាយាជាភរិយាស្វាមីជាស្ដេចនឹងក៏ស្រាប់តែថ្ងៃមួយនោះថ្ងៃឧបោសថដូចញាតិញោមសមាទានឧបោសថចឹងហ่ะសរិមហាមាយាសមាទានឧបោសថរួចស្រេចហើយស្រង់ទឹកស្រង់អីទៅយប់ហ្នឹងក៏ទ្រង់ផ្ទុំគឺដេកទេញោមណាសម្រាមទៅក៏ស្រាប់តែយល់សពឃើញអ្នកចក្រឡោកបាលទាំង4ហ្នឹងមកយកនាងទៅព្រៃហឹមពៀនទៅងូតទឹកស្រះបោប្រណីងូតហើយនាំឡើងទៅលើភ្នំមាសភ្នំប្រាក់ក៏សម្រាមនៅវិសវណ្ណវិមានសវណ្ណប្រាសាទនោះទៅផ្ទុំលក់នៅលើនងទៅទៀតស្រាប់តែមានសម្រៃសមួយ ហោះចុះមកបតិសិនជុំវិញ3ជុំហើយប្រមៅតម្រៃនឹងកាន់ផ្កាឈូកស្រាប់តែមកចូលពោះនាងក្នុងខាងស្ដាំដល់តែមកចូលទៅភ្ញាក់ព្រលឹមឡើងត្រេមហាមាយាក៏និយាយរឿងនឹងប្រាប់ដល់សធោតនៈប្របាទសធោតនៈហ្នឹងក៏ឲ្យហោរាគុណគូមើលទៅដឹងថាអូមានកូនមួយកូននឹងប៉កែណាស់តែកើតឡើងមកហើយជាមហាបរោះលើសគេលើសឯងទៅពិភពលោកញោមឲ្យគ្រាន់តែអញ្ចឹងចាប់បដិសន្ធិហ្នឹងចាប់បដិសន្ធិហើយក្នុងឆ្នាំរកាក្នុងឆ្នាំរកាថ្ងៃពហោះបដិសន្ធិឆ្នាំរកាថ្ងៃពហោះខែអាសាឍបដិសន្ធិទៅស្រាប់បច្ចៈតឡោកបាលទាំង4ស្ដេចកវេរៈថតរដ្ឋវិរូបកវិរុលហកកាន់ដាវមកឈរយាមរាល់ថ្ងៃបើយើងមើលអត់ឃើញទេហៅទេវតា10000លោកធាតុញោម10000ចក្របាលមកជួយការពារហ្នឹងអញ្ចឹងមាននៅក្នុងកូនហ្នឹងនៅក្នុងផ្ទៃ10ខែណាញោមទេវតាការពារជានិច្ចរហូតដល់តែពេលគ្រប់ខែត្រូវប្រសូតសម័យថ្ងៃនោះឯងនាងចង់ទៅស្រុកកំណើតនៅខាងនគរទេវតហៈដែលជាប់ព្រំប្រទល់គ្នាហ្នឹងក៏បានរៀបចំស្រីស្នំក្រុមការទាហានសេនាអីសពបែបយ៉ាងក្បួនហែទៅទៅដល់កដាលផ្លូវជាប់ព្រំប្រទល់នគរទេវតហៈនិងនគរកបលពស់នោះបើយើងគិតនាឡិកាយើងសពថ្ងៃប្រហែលម៉ោង9ម៉ោងលោកបិណ្ឌស្រាប់តែនាងមានបតីចង់សម្រាកនៅក្នុងព្រៃនឹងសិនដល់ឲ្យចង់សម្រាកទៅព្រៃនឹងសុទ្ធតែដើមរាំងដើមសាលព្រឹកដើមសាលព្រឹកដែលខ្មែរយើងតែងទៅហៅថារាំងភ្នំរាំងភ្នំប៉ុន្តែហៅតាមគេថាសាលព្រឹកនឹងសុទ្ធតែដើមនឹងស្រាប់តែពនាងនឹងមានបតីចង់តោងមេឃរាំងក៏លើកវាមិនរួចលើកដៃដូចមិនរួចដូចថាមនុស្សប្រុងប្រសូតបត់អាដើមរាំងនឹងវាទុនមេឃមកទុនមកពនាងតោងទៅពួកសេនាភិលៀងទាំងអស់ដឹងថាពនាងប្រុងប្រសូតបត់ឥឡូវយកវាំងនួនទៅបានជុំវិញហើយងំនេះថយចេញមកខាងក្រៅពេលនោះពនាងប្រសូតបត់មែនថ្ងៃចិត្តត្រង់ក៏បានប្រសូតនៅចំនគរនោះញោមមកទេវតាប្រអិនប្រព្រំផ្អើលមកប្រក្រឹកប្រព្រំសធាវាសព្រំចុះមកទាំង4នាក់ចុះមកដល់ទៅបានយកបណ្ដាញនេះមកទ្រព្រះអង្គព្រះអង្គគង់នៅក្នុងផ្ទៃគង់ប្រភ្នែនមនុស្សយើងកាលនៅក្នុងផ្ទៃបែរខ្នងមកមុខបែរមុខទៅក្រោយហើយអង្គុយខ្វិនដល់ព្រះអង្គបែរភ្នែកដូចរូបព្រះអញ្ចឹងហើយបែរប្រភពមកខាងមុខបែរខ្នងទៅខាងខ្នងដែរដល់ព្រះអង្គប្រសូតដូចឈានជើងចុះអញ្ចឹងព្រំនឹងក៏យកកច្រែងមាសណាបណ្ដាញមាសយកមកត្រង់អញ្ចឹងទៅស្រាប់ចាក់ត្រឡោកកបាលទាំង4នឹងត្រង់យកពីទទួលយកតពីប្រព្រំទៀតហើយក៏ស្រាប់តែទេវបុត្រមួយកាន់កែវ7ប្រការទេវបុត្រមួយកាន់គ្រឿងស្បែកជើងមានមកស្រេចមកហ្មងញោមស្បែកជើងមកពីឋានសួគ៌មកយកមកប្រគេនថ្វាយក្នុងពេលនឹងរួចស្រេចចឹងទៅក៏ស្រាប់តែកក្រឹកអោឡារឹកស្រីភីលៀងស្រីស្នំទទួលយកពីដៃទេវបុត្រព្រឹត្តិការណ៍ហ្នឹងកាលនោះណានានៅនោះបានឃើញទាំងអស់ដែលយើងមិនដែលឃើញទេវតាបានមកព្រំទេប៉ុន្តែថ្ងៃហ្នឹងគេឃើញទាំងអស់គ្នាហ្មងស្រាប់តែវាលិចចេញតទឹកមកពីលើមកមកគូមកត្មងខ្ញុំមិនដឹងថាចេញពីត្រឹមណាមកឃើញតមកមកគូមកខាងទឹកក្តៅមកខាងទឹកត្រជាក់ពួកស្រីស្នំនឹងក៏បានលាងជំរះមន្ទិលកនឹងសពយ៉ាងដាក់កូននឹងចុះផុតពីដៃពុកទៅឈរលើដីឈរនឹងទាំងកូនខ្ចីនឹងឈរនឹងហើយបងបែរប្រភពទៅខាងជើងឈានដើរ7ជំហានក៏លើកម្រាមដៃឡើងស្រែកអកោអាមាស្មងលោកកាសៈអកោអាមាស្មងជាតិថាបានោះថាអាត្មាអញជាកំពូលលើលោកអាត្មាអញជាបរោះចម្បងជាងគេលើលោកជាតិនេះជាជាតិចុងក្រោយរបស់អាត្មាអញហើយគ្រាន់តែស្រែកបានតែប៉ុណ្ណឹងហើយក៏បានកូននឹងក៏ទុនល្បិចរបស់ទៅវិញទៅខ្លាចជាកូនខ្ចីដូចធម្មតាចឹងទៅហេតុអស្ចារ្យគេបានឃើញតទឹកគេបានឃើញទេវតារាប់សែនកោតគឺថា10000ចក្រវាលមកជុំចិត្តក្នុងទីនោះមកជួយឲ្យពោសពសាធុការព្រះអង្គចឹងបានយើងមានជំនឿផ្ការាំងភ្នំកាលណាជ្រុះមកគេទៅរើយកមកធ្វើថ្នាំកូនខ្ចីណាណាមានផ្ទៃពោះគេដាំហូបទៅដល់ប្រសូតបត់មកប្រសូតស្រួលពីព្រោះក៏មានដាវព្រះអង្គគ្រាន់តែតោងមែងនឹងផងប្រសូតស្រួលហើយតម្រាំយើងយកមកដាំផឹកនឹងបកែប៉ុណ្ណាបានជាជំនឿចឹងនោះចាប់ពីប្រសូតនឹងរួចស្រេចមកថែទាំសពបែបយ៉ាងយកមកទៅយកព្រាមមកទាញ108នាក់ណាណាបកែជាជំនាន់នោះហោរាណាបបៃតាហ្នឹងណាយកហោរាមក108នាក់យកមកទាញហោរាមកចាប់ដៃចាប់ជើងមើលកាយ៉ៅមើលអីទៅទាញថាព្រះអង្គមានពីរផ្លូវបើទៅបួសបានត្រាស់ជាព្រះពុទ្ធហើយបើសិនជាមិនទៅបួសទេនៅគ្រប់គ្រងប្រទេសនឹងបានជាស្ដេចចក្រពត្តិគេជំរឿសព្រាមនឹងចេញអស់នៅតែជើងខ្លាំងជាងគេ8នាក់ 8នាក់ហ្នឹងប្រកែទាយស្រាប់តែអ្នក7នាក់នោះនៅតែប្រកាន់ពីផ្លូវដដែលថាបើនៅជាស្ដេចហ្នឹងបានស្ដេចចក្រពត្តិហើយបើសិនជាទៅពោះទៅបានត្រាស់ជាប្រពុតអញ្ញាតោដាញ់ខ្ញុំក្មេងជាងគេលើកម្រាមដៃមួយហ្មងថាអត់ទេប្រពុតនឹងបានត្រាស់ជាប្រពុតព្រះអង្គនឹងនឹងបានត្រាស់ជាប្រពុតតែមួយមុខទេទាញដាច់ចឹងក៏ស្រាប់តែប្របានធោទនៈសួរថាចុះអាម៉េចបានជាត្រាស់ជាប្រពុតថាមកពីព្រះអង្គបានឃើញទេវទូតជាទេវទូតនឹងស្អីទៅថាមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់និងភេទអ្នកបួសគ្រាន់តែលឺតែប៉ុណ្ណឹងចាប់ពីថ្ងៃនោះមកសុធោតនៈនឹងហាមស្ដាច់មិនឲ្យមនុស្សចាស់ទៅចិត្តកន្លែងព្រះអង្គខ្ញុំអត់ឲ្យឃើញទេណាអញ្ចឹងហាមមិនឲ្យឃើញមនុស្សចាស់មនុស្សឈឺទេខ្លាចព្រះអង្គទៅបួសស្រាប់តែពនាងសិរិមហាមាយានោះ7ថ្ងៃក៏ស្លាប់ទៅស្លាប់ទៅទៅកាលឋានសួគ៌ទៅចឹងបានជាមានក្នុងធម៌ញាតិញោមសោតហ្នឹងណាសិរិមហាមាយាហ្នឹងស្លាប់ចោលកូនទៅនោះ7ថ្ងៃហើយនាងពជាបតិកោតមីហ្នឹងក៏យកណាកោតមីហ្នឹងក៏បានយកទៅធ្វើមេដោះចិញ្ចឹមរហូតដល់បច្ចុប្បន្នហ្នឹងគ្រប់7ឆ្នាំទីកាលនៅតូចហ្នឹងវាមានរឿងចេះមួយទៀតថ្ងៃមួយស្ដេចហ្នឹងធ្វើច្រត់ប៉ណាំងកលហ្នឹងក៏បានទាំងហែទាំងព្រះអង្គហ្នឹងយកទៅជាមួយដើមព្រីងធំសាខាមួយមានមែកតឆឹងតឆីក៏បានដាក់សែនសាយនាក្រុមដើមព្រីងហ្នឹងឲ្យព្រះអង្គទុំក្រុមដើមព្រីងហ្នឹងកំពុងតែទុំលក់ស្រួលអញ្ចឹងញាតិញោមមកគេច្រត់ប៉ណាំងកលពួកភីលៀងសេនាឃើញតែកុមារនឹងទុំលក់ហើយរត់ទៅមើលគេច្រត់ប៉ណាំងកលអស់ព្រះអង្គបាក់ភ្នែកឡើងអត់មានសេនាភីលៀងអីទៅកូនក្មេងនេះចេះឡើងអង្គុយហ្មងឡើងអង្គុយបែនភ្នែនបែនភ្នែនសមាធិពិចារណាបានសម្រេចឈានអញ្ចឹងបានញាតិញោមមើលមនុស្សខ្លះមាននិស័យកូនក្មេងតូចតូចខ្លះកាពះលោកសាធុសាធុចេះលើកដៃថ្វាយអង្គមថ្ងៃមុនមានយាយមួយមកប្រាប់អាត្មាថាពីដើមគ្រាន់តែចេះលើកដៃសាធុទេចាំថ្ងៃនេះមិនដឹងអាម៉េចមកដល់ភ្លាមមុខព្រះឲ្យសាធុមួយមិនសាធុទេលើកណែលិតជង្គង់ក្រឹបថ្វាយអង្គមស្រួលបួលហើយបានកាពះអីស្រួលបួលបានថាហ្នឹងមនុស្សមាននិស័យពីក្មេងព្រះអង្គធ្លាប់មាននិស័យមកចាប់ចេះសមាធិបានសម្រេចញោមឲ្យបានបឋមឈានហាក់ដូចជាដែតតែសែតឡើងផុតពីដីអញ្ចឹងផ្អើលពុកភីលៀងរត់10000ព្រាបយកតំណែងនឹងទៅថ្វាយសធោតនៈសធោតនៈរត់មកថ្វាយអង្គមកូនមកឃើញកូនតូចចេះសមាធិពីតូចអាហ្នឹងមកប្រភ្នោលមកសាដល់អាយុ7ឆ្នាំប្របាទសធោតនៈសួរគេថាចុះក្មេងអាយុប៉ុណ្ណឹងចូលចិត្តលេងអីនោះគេថាចូលចិត្តលេងទឹកបើចឹងជីកស្រះឲ្យលេងជីកស្រះឲ្យលេងទឹកក្តៅដល់អាសនៈរបស់សកទេវរាជព្រះអង្គនោះប្រើវិសកម្មទេវបុត្រមកនិមិត្តស្រះថ្វាយបានស្រះនឹងថ្វាយចឹងទៅដល់អាយុ16ឆ្នាំកសាងប្រាសាទឲ្យ3ប្រាសាទមួយនោះសម្រាប់នៅក្នុងហេមន្តរដូវមាន9ជាន់នោះអានឹងហេមន្តរដូវរដូវធ្លាក់អន្សើមរដូវរំហើយ9ជាន់ហើយប្រាសាទមួយទៀតនៅក្នុងកំហារដូវនឹង7ជាន់គឺរដូវក្តៅប្រាសាទមួយទៀតសម្រាប់នៅរដូវភ្លៀងនឹងមានកម្ពស់5ជាន់រដូវវស្សានៅចឹងទៅបានប្រាប់ឲ្យតំណឹងទៅរហូតទៅដល់នគរគ្រប់នគរទាំងអស់នគរណាមានកូនក្រមុំយកមកពីព្រោះព្រះអង្គនេះអាយុ6ដល់10ហើយឲ្យទៅនគរណាមានកូនក្រមុំយកកូនក្រមុំមកដើម្បីបង្ហាញវប្បធម៌ឥណ្ឌាគេចឹងគេរើសកូនក្រមុំមកទៅគេឲ្យកូនប្រុសនឹងដើរមើលស្រឡាញ់មួយណាឲ្យកម្រងផ្កាទៅនៅនំទៅនឹងរៀបអភិសេកចឹងណាញោមណាដល់តែពួកស្ដេចដទៃថាកូនស្ដេចនោះវាបានតែរូបស្អាតទេរូបល្អទេបើគ្មានចេះអីទេបានពពោធិសត្វនឹងឲ្យតំណឹងប្រាប់ប្របីដាថាឲ្យទៅប្រាប់គេវិញទៅបើកកម្មវិធីប្រឡងរិទ្ធដល់ចឹងគេមានធ្នូនោះគេហៅថាធ្នូនឹងទងន់ធ្ងន់ណាស់ធ្នូនឹងសហសធ្នូហ្នឹងញោមអត់មានណាលើករួចទេធ្នូហ្នឹងហើយបើណាមានបុណ្យមានប្រកែលើកធ្នូនឹងបាញ់បានស្ដេចទាំងអស់មកមើលប្រាប់តែគេលើកអត់រួចទាំងអស់កូនស្ដេចព្រះអង្គទៅលើកធ្នូនឹងឡើងយកមកលើកដោយធូលហែងហើយចាប់ធ្នូនឹងបាញ់សំលេងលឺដូចផ្ទះក្រាំងក្រាំងក្រាំងទៅស្ដេចទៅភ័យភ្ញាក់នឹងសំលេងនោះអស្ចារ្យណាស់បានថាយីព្រះអង្គមានឫទ្ធិប្រកែដល់អញ្ចឹងក៏បានយកកូនក្រមុំមកញោមមកគ្រាន់តែកញ្ញាកាលនោះ40000នាក់យកមកឲ្យរើសប៉ុន្តែ40000នាក់រើសអត់បានអត់ក៏អត់មាននិស័យអ្នកខ្លះមិនដែលធ្វើបុណ្យអ្នកខ្លះមិនដែលធ្វើសិលអីចឹងណាគ្រាន់តែថាបានម្ដងវិយាមេតកាជាស្ដេចចឹងប៉ុន្តែអត់មានសន្សំឧបនិស្ស័យក្នុងខ្លួនឯមកនោះរើសទៅបាននាងពំពាណែឲ្យកម្រងផ្កាជាពំពាក៏រៀបអភិសេកចឹងទៅឡើងគ្រប់គ្រងស្រុកនឹងនៅក្នុងឆ្នាំឆ្លូវខែកដឹកថ្ងៃអាទិត្យបានអភិសេកអភិសេកប៉ុន្តែនៅតែប៉ុណ្ណឹងនៅតែគេលាក់មិនតន់ឲ្យឃើញមនុស្សចាស់មនុស្សឈឺស្លាប់ទៀតញោមអត់តន់ឲ្យឃើញទេដល់តែយូរយូរទៅនឹងអស់សក់ បើព្រះអង្គឲ្យនៅតែក្នុងវាំងមិនឲ្យចេញឃើញមនុស្សម្នាហើយដូចយើងរាល់ថ្ងៃនៅតែផ្ទះមិនដែលចេញមើលពិភពលោកសង្គមជាតិមិនដឹងថាណានាសុកទុកណានាសុកទុកយ៉ាងណាកំសត់អីយ៉ាងណាទេមើលយើងអាសាដើរបានយើងដឹងថាសុកណាពិបាកជាងស្រុកណាយាយណាកំសត់ជាងយាយណាពពោធិសត្វចង់ចេញឲ្យរៀបចំអាមាត្យហ្នឹងរៀបចំចេញដំណើរទៅដើរពពាតសួនច្បារម្ដងញោមឲ្យគ្រាន់តែចេញទៅភ្លាមនោះព្រំទេវតានៅសធាវិសព្រំទេវតានឹងចុះមកនិមិត្តទៅមកនិមិត្តធ្វើជាមនុស្សចាស់ដើររុយកាត់ពីមុខទៅហើយពពោធិសត្វមិនដែលឃើញមនុស្សចាស់ផងឆ្ងល់ជីស្អីគេចាស់ហ៎ឆានមាស្អីគេហ្នឹងអឆានៈហ្នឹងមិនដែលឆ្លាតអីផងល្ងងដែរបើថ្ងៃហ្នឹងមិនដឹងមិនឆ្លាតគេថាអ្នកប្រព្រំទេវតាហ្នឹងបញ្ចូលចិត្តធ្វើឲ្យចេះអញ្ចឹងទេវតាហ្នឹងបញ្ចូលចិត្តឲ្យចេះតែបញ្យល់ប្រាប់បងឲ្យមនុស្សចាស់ហ៎មនុស្សចាស់បើចាស់ហ្នឹងអាម៉េចអាយើងនឹងឯងចាស់អញ្ចឹងបន្តិចទៀតទៅចាស់ដូចតែគេអញ្ចឹងដែរអូអញ្ចឹងយើងនឹងចាស់បបីតាយើងចាស់អញ្ចឹងដែរមែនទេហ្នឹងហើយគេអត់ផុតទេចាស់អញ្ចឹងដូចគ្នាយីទៅចាស់អញ្ចឹងយើងទីទៀតចាស់ភ័យទៅមកតាមឲ្យត្រឡប់មកវិញ4ខែក្រោយចង់ទៅលេងភាសាទៀតឲ្យបកទៀតទៅភាសាទៀតស្រាប់ប៉ុន្តែដល់ឃើញមនុស្សឈឺម្ដងអត្រេអត្រាអត្រេអត្រាមកទៅឈឺក្អកផងអីផងសួរស្អីគេនោះថាមនុស្សឈឺឈឺនឹងអាម៉េចបងហើយពីមុនចាស់ដូចយើងឃើញហ្នឹងដល់ផុតពីចាស់មកឈឺអញ្ចឹងយើងគិតអត់ផុតទេបងនៅពិបាកចិត្តអញ្ចឹងយើងក៏ឈឺបបីដែរយើងក៏ឈឺអញ្ចឹងដែរណាពិបាកចិត្តទៀតត្រឡប់មកផ្ទះមកវាំងទៀត4ខែក្រោយទៀតទៅមួយជើងទៀតស្រាប់តែមនុស្សឈឺហ្នឹងវាស្លាប់ដេកហាមពីងដែរមានថ្មាតចុះធ្លាយពវៀនមកត្រើលេខអញ្ចឹងខ្ញុំណាតាមគំនូដល់អញ្ចឹងយីអានឹងស្អីគេអានឹងស្លាប់តាស្លាប់មកចឹងនឹងហើយស្លាប់ដល់តែយើងទាំងអស់គ្នាហ្នឹងផុតពីចាស់ស្លាប់ចឹងគេផុតដល់ចឹងភ័យអចឹងយើងរស់នៅរាល់ថ្ងៃហ្នឹងដើម្បីពីបំផុតស្លាប់អញ្ចឹងថានឹងហើយគេចមិនផុតពីស្លាប់អញ្ចឹងបងពិបាកចិត្តឥឡូវរកមធ្យោបាយណាចេញឲ្យផុតពីស្លាប់ណោះ4ខែក្រោយទៀតទៅមួយជើងទៀតស្រាប់តែឃើញភេទអ្នកបួសទេវតានិមិត្តទៀតណានិមិត្តឲ្យឃើញលោកក៏ទួចុះស្អីគេនោះហ៎ថានឹងអ្នកបួសអ្នកបួសហ្នឹងអាម៉េចអ្នកបួសហ្នឹងគេចេញចាស់មានតែផ្លូវហ្នឹងទេដើម្បីរត់គេចពីចាស់គឺស្លាប់បានអញ្ចឹងព្រះអង្គនឹកឃើញលោកបើអញ្ចឹងមានតែអាត្មាអញបួសគិតចង់បួសត្រឡប់មកវិញត្រង់ទឹកត្រង់អីចឹងទៅស្រាប់តែវាលឺតំណែងឯណោះថានាងពំពីឯណោះប្រសូតបត់ដល់ប្រសូតបត់ទៅពួកភិលៀងសេនាគេមកប្រាប់ណែពរាជាបរោះបងអើយបងពនាងប្រសូតបត់ហើយឯហ្នឹងលឺតែប្រសូតបត់នឹកឃើញហ្មងអូរាហូតោងកអញទៀតហើយចំណងដ៏ធំជាប់អញទៀតហើយពាក្យថារាហូរាហូបកែតោងអញ្ចឹងខ្ញុំណាគេថារាហូជាចំណងធំតោងកអញទៀតហើយអាអ្នកមហាស្លឹកនោះវាស្ដាប់មិនបានលឺតែពាក្យរាហូរាហូរត់វឹងទៅវិញទូលពនាងពំពីព្រះអង្គណែពនាងព្រះអង្គថាឲ្យដាក់ឈ្មោះថារាហុលអើក៏ដាក់ឈ្មោះរាហុលជាប់រាហុលរាហុលមកអញ្ចឹងតាមពិតព្រះអង្គធ្លាត់មាត់ឯថាអូរាហូចំណងដ៏ធំតោងកអញក៏ហៅរាហុលជាប់មកដល់ទៅយប់នឹងព្រះអង្គនឹកថាមានទៅបួសទេក៏បានស្រង់ទឹករួចស្រេចទៅក៏ផ្ទុំពីល្ងាចឡើងញោមមកស្រីស្រីស្រីរបាំនាំគ្នាមកលេងមានដេញមានដុំមានប្រគុំមានផ្លុំមានកោតមានពិនទៀតអានិតមានកងមានកមានត្រមានចបៃមានខ្មោះមានខំនាងខ្លះរំនាងខ្លះជ្រៀងអូយកំសាន្តសប្បាយណាស់អាចទៅពីស្ដាច់ទៅញោមស្រាប់តែដល់តែពេលយប់កដាលអាត្រៀបបន្តិចទៅពួកនាងនាងនឹងគេងុយដេកគេដេករាល់យប់នោះដល់តែគេដេកទៅត្រឡប់ត្រឡិនញោមខ្លះរបូតខោអាវពីខ្លួនខ្លះក៏កាត់ខ្លះក៏ផ្ងាខ្លះហូរសបោហូរទឹកមាត់អីអាផ្លែអាខ្លះអាម៉េចក៏អត់ដឹងខ្លួនវាអត់ល្ងយូរដល់កដាលអាត្រៀបក្នុងបច្ឆមយាមព្រះអង្គញាក់ឡើងមកក៏លេចឃើញអញ្ចឹងស្រាប់តែកើតសង្វេគយីអញដូចនៅកន្លែងព្រៃក្នុងវាំងនេះដូចព្រៃចោលសាកសពពិចារណាឃើញសាកសពដែលស្លាប់ទៅឃើញមានខ្ទុះហូរចេញតាមមាត់មានអីចឹងហ៎ស្រាប់តែឃើញនាងនាងដេកមានទឹកមាត់មានអីអើអញដូចឃើញនៅកណ្ដាលព្រៃគេចោលសាកសពសំបីត្មងនឹកឃើញតែចង់ចេញទៅបួសហ៎ទៅបានហៅឆានៈឆានៈនោះដេកខ្ចប់ខ្លួននឹងកណាត់មួយទៅដាស់ឆានៈឡើងឲ្យទៅរៀបចំសេះរៀបចំសេះព្រះអង្គនឹកថាចូលទៅលាកូនសិនកូនទៅកើតបាន7ថ្ងៃឥឡូវទៅលាកូនសិនដល់តែចូលទៅពនាងពំពៀបណែណែទុំទៅដាក់ដៃកងទៅលើកូនហ្នឹងដាក់ដៃមួយធ្វើខ្នើយហើយដៃមួយហ្នឹងអោបកូនហ្នឹងអញ្ចឹងទៅអីញោមធ្លាប់ឃើញនៅក្នុងខបត់លោកសូត្រទេញោម ចង់ចេញទៅប្រាប់ធបតហ្នឹងចង់ចេញទៅប្រាប់កូនទៅលាកូនក៏ដល់ទៅឃើញពនាងហ្នឹងទុំអញ្ចឹងតែតាហ៊ានទៅលើកូនថាខ្លាចចលុកញាក់ពនាងហ្នឹងអាខានបានទៅបួសអញ្ចឹងលាសិនណាចាំថ្ងៃក្រោយចាំត្រឡប់មកជួបគ្នាឡើងទៅលើខ្នងសេះហ្នឹងឆានណៈតោងកតុយសេះបជាសេះឲ្យទៅត្មងសេះហ្នឹងឈ្មោះកណ្ណកៈនៅខ្នង8ដណ្ដប់ហាប់ញោមណនៅទេវលោកឯនោះឋានជាន់ទី6បរនិមិត្តវសវថៃនោះមានទេវបុត្រហ្មងចិត្តបាបចូលចិត្តចាញ់ចាលចុះមកវឹងហ្មងមកដល់គាត់ថានេះសុខកុំទៅ7ថ្ងៃទៀតនេះសម្បត្តិស្ដេចចក្រកើតឡើងណាទៅទៅអីកុំទៅកុំទៅបួសប្រពន្ធថាថាណែនេះយើងដឹងហើយប៉ុន្តែយើងមិនអាល័យទេចឹងក៏ចេញទៅញោមមកយុទ្ធហ្នឹងសេះហ្នឹងបោលលឿនណាបំផាយផុតនគរ3ទៅដល់មានស្ទឹងមួយសួរឆានៈហ្នឹងគេស្ទឹងអីថាស្ទឹងអណោមាបោពោឆ្លងស្ទឹងបោសេះលុយទឹកឆ្លងទៅដល់ក្រោយមកខាងឈប់នៅតំណឹងណាឈប់នៅតំណឹងឃើញភ្នោខ្សាច់សួរក៏ឈប់នៅតំណឹងភ្លឺត្រាំងល្មមចឹងទៅក៏បានឈប់នៅតំណឹងដោះគ្រឿងសម្លៀកបំពាក់វិចចប់នេះឆានៈណែយកគ្រឿងសម្លៀកបំពាក់នេះយកទៅថ្វាយដល់សទ្ធោទនៈជាប្របីដាយើងណាហើយទូតាមដំណើរទៅយើងនឹងទៅបួសហើយបើបានត្រាស់ដឹងគង់ទៅត្រឡប់មកវិញទៅស្វែងរកធម៌ឆានៈនោះពិបាកចិត្តឯងហើយគេឲ្យថែអាសាកូនគេឥឡូវនាំកូនគេមកបួសឲ្យទៅតែឯងនេះជាពិបាកចិត្តដល់នេះហើយគេឲ្យនៅមើលកូនគេឥឡូវឲ្យកូនគេមកបួសបានឯងអ្នកជូនមកទៀតនឹងវវរឿងធំពីអាប្រវិចខោអាវនឹងទៅដឹកសេះនឹងទៅលែងជាដឹកទៅសេះនឹងក៏ស្ដាយទៀតសេះនឹងស្រឡាញ់ព្រះអង្គដល់ឲ្យទៅតែឯងបាត់ព្រះអង្គសេះដើរបដើគិតបដើនឹកព្រះអង្គបដើគិតប្របាក់ចិត្តបែកទ្រូងស្លាប់កដាលផ្លូវទៅទៅកើតជាទេវបុត្រឯនោះទៅសេះនឹងទៅកើតទៅបើគិតមកឥឡូវមិនទាន់បានមួយខែដែរហ្នឹងទៅកើតជាទេវបុត្រទៅឈ្មោះថាកណ្ណកៈទេវបុត្រឆានៈក៏យកតំណែងនឹងមកទូដល់សទ្ធោទនៈទៅញោមឲ្យពនាងពំពាសោកស្ដាយណាស់ដល់ចឹងទៅក៏ស្រាប់តែព្រះអង្គឯនេះស្រាប់តែចង់កាត់សក់កាត់អីហ្នឹងក៏លើកដៃឡើងច្បូតសក់ទៅលើយកដាវមកកាត់បាត់ទៅបោះទៅលើបានមកដល់ទាន់ភ្លាមបានយកប្រអប់នេះមកដល់ត្រសក់នឹងជាប់យកទៅតម្កល់នៅក្នុងចូលឡាមនីចេតិយនៅឋានសួគ៌ទល់សពថ្ងៃបានថ្វាយនៃប្រព្រំយកគ្រឿងសក្ការៈគ្រឿងស្បង់ជាពរដែលអាត្មាថាយកចេញពីផ្កាឈូកត្រាស់ដបងមិញណាដែលដោះដបងយកមកថ្វាយព្រះអង្គព្រះអង្គក៏ស្លៀកស្បង់ជាពរហ្នឹងកាន់បាតហើយក៏បានឲ្យសពុតមកគូទៅដែលផ្លាស់ស្បង់ជាពរនៅសពុតមកគូឲ្យទៅព្រំហ្នឹងព្រំហ្នឹងយកទៅតម្កល់ទុកនៅឋានព្រំទុំសពថ្ងៃហ្នឹងទៅដាក់នៅទូស័កចេតិយហ្នឹងថ្វាយអង្គមទល់ឥឡូវហ្នឹងដល់ព្រះអង្គគូហើយចេញនិយាយពីសមអូយសមញោមមនុស្សរូបស្អាតនោះដល់ទៅរូបស្អាតត្រូវស្បង់ជាពរស្ទីបានទៅបិណ្ឌអីណាក៏វាឆោឡោមើលដែរយីលោកអ្នកពួយក៏ស្អាតម្លេះបិណ្ឌបិណ្ឌទៅដល់នគររាជគ្រឹះពួកអាមាត្យស្អើលទទួលស្ដេចព្រះអង្គហើយព្រះអង្គឃើញអ្នកបិណ្ឌបាតមួយមិនដឹងជាស្អីទេវតាក៏មិនដឹងកន្ធុកក៏មិនដឹងនាគក៏មិនដឹងព្រំក៏មិនដឹងមកបិណ្ឌបាតของយើងនោះបានណាពុំពិសាមែនណាលួចបាពួយមើលឃើញមែនហៅមកយីឯងមកពីណាក៏ស្អាតម្លេះហើយមកបានដឹងសួរពូជពងទៅពូជស្ដាច់ដូចគ្នាពុំពិសាគាត់ថាណែកុំបាត់ទៅបួសទៅអីមកមកទៅរៀនមកយើងចែកនគរឲ្យពាក់កដាលហេខ្ញុំព្រះអង្គមិនចង់បានរីសម្បត្តិទេចង់ទៅបួសអញ្ចឹងទៅបួសទៅប៉ុន្តែឥឡូវបើណែឯងបានធម៌មកប្រោសខ្ញុំមុនគេណាក៏សន្យាថាអញ្ចឹងទៅថាបើបានសម្រេចធម៌នឹងមកប្រោសពុំពិសាមុនគេប៉ុន្តែដល់សម្រេចធម៌មិនក៏មិនប្រោសពុំពិសាទៅប្រោសបញ្ញវគិមុនអានឹងទៅឲ្យលោកអាចារ្យដោះស្រាយពុទ្ធបរិស័ទដល់តែអញ្ចឹងទៅស្រាប់តែណោនិយាយពីពួកហោរាពួកព្រាមទាយព្រាមខ្លះយំព្រាមខ្លះយំនឹកស្ដាយអញហើយបើនៅទៅតន់ព្រះអង្គឥឡូវមិនតន់ទៀតអញទៅដល់ថ្ងៃស្លាប់ក៏ស្លាប់ទៅអស់ទៅចោលព្រះអង្គហើយដូចជាកាលទេវិលតបោះអីនោះដែលទៅជាជីតនឯនោះយំសោកស្ដាយណាស់ឃើញថាខ្លួនមិនតន់ព្រះអង្គឯនឹងស្លាប់ចោលអញ្ចឹងក៏ឲ្យកូនកូនទៅបួសទៅបណ្ដាកូនកូននោះមកបួសមកបួសទៅបានគ្នា5នាក់ជាបញ្ញវគិនឹងដើម្បីឲ្យស្គាល់ព្រះអង្គបងត្រាស់ដឹងអញ្ចឹងទៅកុំឲ្យពង្រើព្រះអង្គព្រះអង្គព្យាយាមទៅរៀនជាមួយនឹងឧត្តកៈតបោះនិងអឡារៈតបោះរៀនរៀនគ្រូអស់ក្បួនទៅរៀនលែងកើតសួរសួរតច្រកមើលទៅមិនកើតទេចំណេះគ្រូអស់ប៉ុណ្ណឹងទៅទៀតទៅស្វែងរកធម៌បញ្ញវគិភិក្ខុទាំង5ហ្នឹងមិនទាន់ភិក្ខុទេអូនៅជួយបំរើបំរើព្រះអង្គសាកល្បងអត់ចង្ហាន់អត់អីសពបែបយ៉ាងដល់តែអស់ទៅអើមិនក៏អត់ស្លាប់ញោមញោមមនុស្សយើងអត់អត់ហូបបាយមួយអាទិត្យក៏រស់ដែរឲ្យទៅគេចូលសរោមមិនចឹងញោមណាប៉ុន្តែស្រាវជ្រាវព្រះអង្គទៅទេវតាបញ្ចូលសរោមឲ្យតាមរូមទេវតាយកគ្រឿងទឹកមកបញ្ចូលតាមរូមទាំងអស់តាមរូមញើសតាមរូមនឹងបញ្ចូលឲ្យព្រះអង្គព្រះអង្គចេះតែនៅរស់រស់មិនងាយស្លាប់សោះហើយកាលពីហ្នឹងមាន3សន្តានមួយសន្តានធូរល្មមមួយសន្តានណែពាក់កដាលមួយសន្តានទៀតតាំងមែនតែនពេលយកកដាលអាត្រៀបទៅអង្គុយកដាលវាលអាល្ងាខ្លាំងទៅអង្គុយកដាលវាល អាក្តៅខ្លាំងទៅអង្គុយហាលក្តៅពេលយប់ទៅទៅសម្រានលើឆ្អឹងខ្មោចលើបលាសម្រានមិនខ្ចីស្ដីញោមសម្រានសម្រានរហូតស្មៅដោះជុំវិញនឹងមានអាកូនសត្វនោះមកធ្វើសម្បុកពាត់ជុំវិញព្រះអង្គក៏មានណាពុកក្មេងគោក្មេងក្របីក្មេងខ្វៀលឈាមទៅគប់ព្រះអង្គលេងគេថាដូចមនុស្សឈួតគ្មានមាត់គ្មានកយអ្នកមួយគិតតែដេកគិតតែអង្គុយគ្មានស្ដីគប់ដំដីលេងយ៉ាងម៉េចគប់ព្រះអង្គថាអីហើយសត្វខ្លះមកធ្វើសម្បុកពងនៅកលៀតព្រះអង្គហ្នឹងតលញាស់កូនកដៅកូនទៅបាត់ទៅព្រះអង្គនៅតែសម្រាននៅចឹងទៅក៏មិនបានសម្រេចខុសចុះត្រាំទឹកត្រាំត្រាំមិនក៏មិនសម្រេចជាយាមអត់ដង្ហើមអត់ដង្ហើមក៏មិនសម្រេចទៀតសោយស្មៅសោយស្មៅមិនសម្រេចសោយអាចគោសោយគោក៏នៅទៅរកធម៌មិនឃើញទៀតគិតចុះកន្លះសាកល្បងអត់បាយមកអត់បាយអត់មែនតែនទៅបានទេវតាខ្លាចស្លាប់ចេះតែបញ្ចូលគ្រឿងទឹកមានទេវតាខ្លះថាព្រះអង្គស្លាប់ក៏យកតំណែងទៅទូលដល់សទ្ធោទនៈសទ្ធោទនៈឯនោះក៏នឹកថាខ្លាចក្រែងណែព្រះអង្គនឹងស្លាប់ប៉ុន្តែមិនជឿទេថាព្រះអង្គនឹងមានឫទ្ធិប្រកែណាមិនងាយស្លាប់និយាយពីនាងពំពីណាញោមយើងហៅសាមញ្ញថាប្រពន្ធណាដឹងតែប្តីមកបួសចឹងអត់បាយឆាន់តែមហូបបួសពនាងធ្វើដូចឆាន់តែពេលថ្ងៃនិងពេលព្រឹកឯងល្ងាចអត់ដែរហើយពេលល្ងាចបើព្រះអង្គនៅឆាន់ភេសជ្ជៈកើតពនាងក៏ភេសជ្ជៈដែរមិនឆាន់បាយទេព្រះអង្គនឹងមិនហូបអីមិនហូបសុរាមិនប្រព្រឹត្តល្បែងអីផ្ដេសផ្ដាស់ពនាងនោះកាន់សិលឲ្យដូចព្រះអង្គនៅផ្ទះនោះមែននៅវាំងមែនក៏ធ្វើឲ្យដូចចឹងហើយដល់តែដឹងថាព្រះអង្គនឹងប្រើសពុតពណ៌លឿងពនាងនឹងប្រើតែពណ៌លឿងដែរអត់ទេព្រោះដូចប្តីដល់តែដឹងថាព្រះអង្គផ្ទុំនៅដីពនាងអត់ផ្ទុំលើគ្រែទេផ្ទុំនៅដីដែរសំបីប្តីនឹងមើលមិនឃើញក៏ដោយធ្វើបប្រតិបត្តិឲ្យដូចប្តីដែរផ្ទុំនៅទាំងដីដូចគ្នាចឹងណាញោមដល់ចឹងហើយពុទ្ធបរិស័ទទាំងឡាយស្រាប់តែប្រអិនចុះមកនិមិត្តធ្វើកាន់ចបៃមួយមកដេញទៅពីមុខដេញដេញរត់តឹងតឹងពេកដេញដេញដាច់បាត់ដាក់ខ្សែនឹងធូធូដេញទៅខ្ទុយខ្ទុយទៅវាអត់ព្រោះដាក់ខ្សែនឹងឲ្យតឹងល្មមស្រាប់តែដេញទៅលឺព្រោះបានព្រះអង្គមានប្រភ្នោថាអើបើតឹងពេកវាដាច់បើធូពេកមិនព្រោះអញ្ចឹងមានតែល្មមបានសោចង្ហាន់វិញចាប់ផ្ដើមដើរបិណ្ឌបាត់សោចង្ហាន់វិញបញ្ញវគិភិក្ខុកំពុងតែពង្រើពង្រើងាប់ថាអូចប់ហើយអត់បាយប៉ុណ្ណឹងបានធေါ်ផងដល់មកឆាន់ចង្ហាន់វិញគ្មានតែបានសម្រេចអីទេតោះពួកយើងលែងពង្រើទៅគ្មានប្រត្រាស់គ្មានតែអីទេដើរចេញទៅលែងពង្រើទៅទៅព្រៃសីបតនៈនិទាយវ័នបានទៅព្រះអង្គនៅតែមកអង្គឯងស្រាប់តែព្រះអង្គដើរបិណ្ឌបាតបិណ្ឌបិណ្ឌទៅមកដល់កន្លែងមួយនោះក្រោមដើមជ្រៃជ្រៃក្រឹមគុំនៅក្រោមដើមជ្រៃនិយាយពីដើមជ្រៃហ្នឹងអ្នកតានៅនឹងបកែនាងសុជាតានោះជាកូនរបស់សហបតីនោះមានទ្រព្យសម្បត្តិច្រើនអត់មានកូនសោះមកបែបនថាបើបានកូនមួយនឹងយកតង្វាយមកថ្វាយស្រាប់តែបានកូនមកយកសកលបុត្រនឹងកូននឹងឯងបានយូរហើយប៉ុន្តែដល់នឹកទឹមនឹកឃើញរៀបគ្រឿងបណ្ណាការយកមកថ្វាយឥឡូវដល់ព្រះអង្គត្រាស់យកសកលបុត្រនឹងកំឡោះទៅហើយអញ្ចឹងក៏បានឲ្យស្រីបំរើនឹងទៅបោះកន្លែងហ្នឹងដើម្បីរៀបតំណែងថ្វាយលាមឌាកនិយាយហៅថាលាបំណន់ណានាងស្រីបំរើកាន់បោះមកដល់ក៏លេចឃើញព្រះអង្គកំពុងតែគុំនឹងស្អាតយ៉ាងហ្នឹងអាយ៉ាទេវតាចុះមករត់វឹងទៅវិញប្រាប់នាងវិជាតានាងនាងឲ្យលឿនឡើងទេវតាមកអង្គុយចាំរួចស្រេចទៅហើយថាបងទៅថ្វាយឥឡូវទេវតានៅតាមអង្គុយចាំយើងនោះឯនោះក៏រៀបបានញោមយកអាទឹកដោះគោយកមកធ្វើជាទឹកដាំបាយប៉ុន្តែទឹកដោះគោហ្នឹងយកអាគោ1000យកទឹកដោះគោ1000យកមកបញ្ចុកគោ100អាគោ100ហ្នឹងបានយកមកបញ្ចុកទឹកយកអាទឹកដោះហ្នឹងមកបញ្ចុកគោតតទៀតបានអាទឹកដោះសតហ្នឹងយកទឹកដោះហ្នឹងមកដាំធ្វើបាយជាមធុបាយយ៉ាឆ្ងាញ់ណាស់ញោមពូបាន49បំណុលទៅបាយហ្នឹងដាក់មកយកមកថ្វាយដល់ព្រះអង្គមកដល់ទៅក៏បានថ្វាយអង្គមនឹកអរគុណណាស់លោកអ្នកតាពីផ្ដាអរិយជ្រៃអើយមិនដែលឃើញមុខថ្ងៃនេះឃើញស្អាតយកតែមែនទែនស្អាតណាស់ព្រះអង្គថាណែអាត្មាមិនមែនអរិយទេអាត្មាមិនមែនទេវតាអរិយជ្រៃទេហើយក៏មិនមែនទេវតាដែរអាត្មានេះបួសដល់ឃើញភ័យខ្លាចភ័យរត់មកបួសហើយបើចង់ចង់ជ្រះថ្លាមានទៅទៀតថ្វាយមកប្រគេនទទួលបានថ្វាយមកទទួលបានអញ្ចឹងបើមានទៅទៀតថ្វាយចុះនាងហ្នឹងឲ្យយកមកថាថ្វាយទៅហើយបើអញ្ចឹងថ្វាយព្រះអង្គហ្មងទៅថ្វាយព្រះអង្គហ្នឹងក៏ត្រឡប់ទៅវិញព្រះអង្គពូចង្ហាន់នឹងឆាន់បាន49បំណូតយកមកគាត់ប៉ិនក្រកថ្នោតឆាន់តល្អឆាន់អស់ទៅញោមមានកម្លាំងស្រាប់តែលើកអាភិកនាងនឹងថ្វាយនឹងទៅដាក់ក្នុងទឹកមុតទឹកនិរញ្ជរានៅទល់ថ្ងៃនេះញោមទឹកនិរញ្ជរាណាប៉ុន្តែរីងអស់ហើយរីងនំដុំនៅកដាលកដាលស្ដេចខ្សាច់កន្លែងនោះគេដាំថាស្ពៃក្បាច់ទៅនឹងជាតានោះគឺជាការស្ពៃគេថាសពថ្ងៃដល់ចឹងទៅដាក់ភិកនឹងចូលទឹកថា បើអាត្មាអញបានត្រាស់មែនសូមឲ្យភិកមិនដែលប្រជ្រះទឹកទឹកទៅប្រឡែងទៅឆាំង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 ទៅហ្មងលិចពុកញោមឲ្យនោះទៅដល់ទៅប៉ាភិកជាជំនាន់មុនពុទ្ធជំនាន់មុនលន់គ្រឿងកាលនេះប្រែខ្លួនម្ដងថាយីបានត្រាស់ម៉ងទៀតហើយតែមិនត្រាស់ម៉ងឥឡូវត្រាស់ម៉ងទៀតណាអភិពលនេះនឹងអាយុវែងណាស់នោះដល់ចឹងទៅបានព្រះអង្គដឹងត្រាស់ហើយឆ្លងចឹងទៅក្រោយលិចឆ្លងទៅញោមជួបសោថយព្រាមតាមផ្លូវដែរសោថយព្រាមនឹងប្រគេនស្បូវព្រះអង្គ8ស្ដាប់អ្នកជ្រុំស្បូវអាស្បូវនឹងគេយកមកធ្វើដបូលហ្នឹងព្រះអង្គកាន់ស្បូវនឹងទៅទៅមកគេប្រគេនស្បូវយកស្បូវទៅដល់ក្រោយមកខាងនោះប្រហែលចម្ងាយ200ម៉ែត្រពីមាត់ស្ទឹងនិរញ្ញរាមានដើមពោមួយហើយផ្ទះនាងនឹងបើគិតពីដើមពោនឹងទៅកន្លែងផ្ទះនាងវិជាតាប្រហែល3គីឡូដល់ពុទ្ធបរិស័ទប្រហែលជា1គីឡូជាងអីចឹងណាហើយបើគិតទៅកន្លែងផងទុក្ករកិរិយាប្រហែល3គីឡូហើយបើគិតពីដើមពោមកមាត់ស្ទឹងប្រហែល200ម៉ែត្រអានឹងបើគិតតាមឯកសារជំនាន់មុនហើយបើយើងអ្នកទៅមើលផ្ទាល់ហ្នឹងញោមមានឯកសារគេទៅថតមកច្រើនណាដល់ដល់ព្រះអង្គមើលទៅខាងលិចដើមពោនេះគឺមិនតំណងដីចំហែងក្រហមមកខាងជើងដើមពោនេះគឺមិនតំណងមកខាងកើតគឺដីរៀបល្អយកស្បូវមកក្រាលទៅហ្នឹងក្រាលពុកប្រាប់ទៅផុសបលាំងមកតែហ្មងដោយសារបារមីព្រះអង្គចិត្តគ្រប់ព្រះអង្គឡើងគង់លើបលាំងហ្នឹងអោះបានបើមិនបានត្រាស់មិនបាច់ចុះឲ្យរីងខ្ទេចអស់ហ្មងសាច់ស្បែកឆ្អឹងហ្នឹងគ្រាន់តែប៉ុណ្ណឹងមានតែតាមចាញ់ព្រះអង្គដំបូងចុះមកទៀតញោមឲ្យលើកតបមករបងបណ្ដាលហេតុ9ប្រការធ្វើភ្លៀងធំព្រះអង្គនៅតែមិនចុះធ្វើភ្លៀងធ្វើព្យុះធ្វើភ្លៀងមកសុទ្ធល្ងើកភ្លើងធ្វើភ្លៀងមកសុទ្ធតែផេះក្តៅធ្វើភ្លៀងមកសុទ្ធតែពីណែពីគ្រឿងបហាធ្លាក់សុទ្ធតែផ្លែកបិតផ្លែបថៅឯមកឲ្យបហាព្រះអង្គនៅតែព្រះអង្គមិនចុះធ្វើឲ្យអាប់ទិសងឹតឲ្យសពយ៉ាងទាំងអស់ធ្វើឲ្យផ្ទះបាញ់ពេញមេឃអីសពយ៉ាងនៅតែព្រះអង្គមិនចុះដល់ចឹងទៅបានមានឹងមកចាញ់ចាល់គេថាមានឹងកិលេសប៉ុន្តែមែនទេញោមមានឹងបានត្រាស់ជាពុទ្ធដែរតាពុទ្ធទី4ណារាប់ពីពុទ្ធយើងទៅពុទ្ធប្រពពីព្រះវិហាទី1ទៅទី2រាមព្រាមទី3ប្រសិទ្ធិកោសលទី4នារីធិរាជនឹងបានត្រាស់ជាពុទ្ធឈ្មោះធម្មសាមីញោមមិនមែនជាកិលេសទេគឺជាតួទេវបុត្រទេវតាដល់ចឹងទៅបានព្រះអង្គនេះយកមាគេយកសាកសីគេថាគេបលាំងនឹងជារបស់គេឲ្យចុះចេញទៅព្រះអង្គថាណែមានអីជាសាកសីថាណែបរិវារនឹងជាសាកសីដឹងឮឲ្យចុះព្រះអង្គឯងថាបលាំងនឹងជារបស់ព្រះអង្គមានអីសាកសីកាលព្រះអង្គធ្វើទៀនព្រះអង្គជ្រោចទឹកអញ្ចឹងយើងអញ្ចឹងដែរបើយើងធ្វើទៀនយើងជ្រោចទឹកយកជ្រោចទៅលើដីយើងដីជាសាកសីព្រះអង្គថាមានដីនេះជាសាកសីបានជាពេលនឹងក្នុងរឿងកំណាថានាងកង្ហិញបធរនីងើបឡើងមកច្បោកសក់កើតជាទឹកមាននោះចាញ់បោកបាក់បោកខ្លោខ្លាចវ័នទាព្រះអង្គសូមទោសទៅនោះញោមប៉ុន្តែដល់តែ3ដាចាញ់ហើយនៅកូនកូនទាំង3មិនព្រមចាញ់ទេតែងខ្លួនមកធ្វើឲ្យព្រះអង្គនឹងវក់ទៅនឹងកាមគុណទៀតនៅតែព្រះអង្គមិនវក់ព្រះអង្គក៏ពិចារណាធម៌តាំងពីល្ងាចទៅដល់តែចិត្តភ្លឺត្រាស់ហ្មងទៅត្រាស់ដឹងជាពុទ្ធដឹងសពដឹងគ្រប់ទាំងអស់ញោមឲ្យត្រាស់នឹងក្នុងថ្ងៃ15កើតខែពិសាខក្នុងថ្ងៃពុទ្ធនឹងថ្ងៃហ្នឹងចំត្មងថ្ងៃពុទ្ធដូចគ្នាទៀត15កើតខែពិសាខទៀតដូចណាស់ពេញបរមីហ្នឹងហើយប្រសូតនោះថ្ងៃពុទ្ធដែរថ្ងៃអបសោតនោះថ្ងៃពហុពេញបរមីដែរបើឆ្នាំច15កើតខែពិសាខដែរហើយដល់ពេលត្រាស់ដឹងក៏15កើតខែពិសាខនឹកពៀនទៅវិញក៏15កើតខែពិសាខដែរខែហ្នឹងអស់ចាអញ្ចឹងដល់ចឹងទៅញាតញោមមកក៏ក្រៅក្រុមពើកញាប់ញ័រអស់ក្រឡាមហាប្រតិពីស្រាប់តែចេញភ្លេងទឹកទៅហឹងពេញមេឃទេវតាចូលចិត្តយកភ្លេងទឹកមកថ្វាយព្រះអង្គហើយពពុះព្រំនឹងឯងនាំគ្នាស្រែកជ័យខុសថាព្រះអង្គត្រាស់ដឹងព្រះអង្គឈ្នះមីហើយព្រះអង្គឈ្នះមីហើយទេវតាវាយភ្លេងចឹងណាញោមក៏ដែរហើយចំណែកនាគនោះយកទឹកមកព្រាចទេវតាព្រំខ្លះរួយផ្ការួយពុកព្រំរួយផ្កាទេវតាលេងភ្លេងអត់ក៏គ្រប់អើកងនិយាយពីដើមឈើណាក៏មានដើមផ្កាចេញមកដែរដើមផ្កាឈូកធំធំផុសចេញពីលើមកស្រាប់តែផ្កាទៀបោះនឹងធ្លាក់ឲ្យរឿយពេញអាកាសមកតែហ្មងហើយញោមឲ្យសត្វដែលខ្វាក់ភ្នែកស្រាប់តែភ្លឺសត្វដែលបាក់ជើងស្រាប់តែដើរបានមួយខណៈហ្នឹងហើយមនុស្សចង់ធ្វើដំណើរទៅណាទៅណាដល់ភ្លាមទឹកសមុទ្រស្រាប់តែផ្អែមទាំងអស់នរណាកំពុងបើកកប៉ាល់បើកសពៅកដាលសមុទ្រដល់គោលដៅទាំងអស់គ្នាមួយផ្លែតហ្នឹងភ្លឺរូបក៏ភ្លឺដែរថ្ងៃហ្នឹងនរូបងឹតក៏ភ្លឺដែរអស់ចាណាស់ក៏ក្រាបរំពើញាប់ញាប់ភ្នំទាំងឡាយអោនអោនលំទោនជួយឲ្យពរព្រះអង្គក្រាបទឹកក្រាបដីផ្ទះគ្រប់ទិសទាំងអស់ហេតុហ្នឹងបានយើងធ្វើពិធីពុទ្ធាពិសេសហ្នឹងយើងលេងភ្លេង ហើយយើងថ្វាយផ្កាថ្វាយទឹកអីសពយ៉ាងហ្នឹងពួកនាគថ្វាយទឹកពួកព្រំថ្វាយផ្កាពួកទេវតាថ្វាយភ្លេងបានយើងយកភ្លេងមកលេងតាមហ្នឹងភ្លេងទឹកថ្វាយដល់ព្រះអង្គតាំងពីកាលនោះម្ល៉េះព្រះអង្គត្រាស់ដឹងពិតប្រកបហើយញោមមកក៏បានតបផ្សាយធម៌ញោមគណៈអញ្ចឹងត្រាស់ដឹងហ្នឹងយើងគោរពដល់រឿងពុទ្ធប្រវត្តិហើយអញ្ចឹងថ្ងៃហ្នឹងញោមចេះដឹងរឿងពុទ្ធប្រវត្តិអាត្មាថាធម៌ហ្នឹងមិនពិបាកស្ដាប់ទេបើប្រកែស្ដាប់ហើយយើងទៅនិយាយតាមបានហ្មងអញ្ចឹងព្រះអង្គត្រាស់ដឹងដល់អាត្រាស់ទៅនឹកឃើញចង់ទៅប្រោសនៅពំពិសាមិញហ្នឹងប៉ុន្តែពំពិសាហ្នឹងប្រោសមិនទាន់បានទេព្រោះព្រះអង្គហ្នឹងជឿងុបទៅលើចណ្ដាលទាំង3ហ៎អញ្ចឹងធ្វើម៉េចកាច់ចណ្ដាលហ្នឹងឲ្យបានសិនបានប្រោសពំពិសាបានហើយដើម្បីប្រោសចណ្ដាលទាំង3ហ្នឹងធ្វើម៉េចតតែមានកម្លាំងខ្លាំងឲ្យមានសេនាច្រើនសិនបកើមកម្លាំងដើម្បីបកើមកម្លាំងទៅធ្វើម៉េចត្រូវប្រោសពិខុឲ្យបានច្រើនសិននឹកឃើញបញ្ញវគិបើអញ្ចឹងប្រោសបញ្ញវគិមុនគេប្រងទៅនឹកប្រោសទៅហើយមិនទាន់ទៅទេអត់ទៅនៅគង់ស្ងៀមទៅប្រាប់តែព្រមចុះមករតនីមិនក៏បានព្រះអង្គព្យាយាមថាចង់ឲ្យបានត្រាស់ជាពុទ្ធនឹងចម្លងសត្វទេសនាប្រោសសត្វដល់បានត្រាស់មិនក៏ប្រងសម្ដែងធម៌ប្រោសសត្វហើយមិនក៏ដាក់ប្រតិថាលែងសម្ដែងវិញថាពិបាកទីមួយធម៌ព្រះអង្គពិបាកគេយកមកស្ដាប់គេមិនងាយយល់អត់បខំឧបមាថាបើចង់មានទ្រព្យឲ្យធ្វើទានបើចង់រកស៊ីមានកុំលួចគេហាហើយបើចង់កម្អោយគេជេរយើងយើងកុំជេរតអីចឹងដល់ឲ្យវាសិតតែផ្ទុយមនុស្សមនុស្សខ្លះលោភលួចលះហ្នឹងដើម្បីចង់មានប៉ុន្តែដាំពូជក្រទុកជេរគេបង្អាប់គេចង់ក្រហ្នឹងប៉ុន្តែហ្នឹងដាំពូជអន់ទុកចឹងពិបាកស្ដាប់មួយយ៉ាងទៀតគេកំពុងតែជឿសាសនាព្រំងប់ទៅហើយបើព្រះអង្គសម្ដែងគេមិនជឿដែរបានតំណោចាំឲ្យព្រំមករតនីបានព្រំហ្នឹងដូចព្រំនៅមុខចឹងអរតនីមិញហ្នឹងក៏គេហៅថាសហមតៃព្រំហ្នឹងឯងមករតនីឲ្យព្រះអង្គសម្ដែងធម៌ទេសនាអញ្ចឹងបានយើងយកទំនៀមទម្លាប់នឹងមកសហមតៃព្រំហ្នឹងមករតនីប៉ុន្តែព្រំជំនាន់ព្រះហ្នឹងមិនមែនស្រីចឹងឯណាញោមណាក៏ដល់ថ្ងៃនេះព្រំស្រីអាហ្នឹងគ្រាន់តែតំណាងទេញោមសហមតៃព្រំហើយបើសហមតៃព្រំមែនអរតនីព្រះទៅបើដល់ថ្ងៃនេះព្រំស្រីមិនបានអរតនីព្រះទេអរតនីអាត្មានេះទៅវិញតែយើងព្រំដែរអរតនីទៅបានព្រះអង្គចេញទៅសម្ដែងពីព្រោះគេកំពុងតែជឿព្រំឥឡូវបើព្រំទៅមកជឿព្រះដែរទៅហើយរឿងអីគេមិនជឿតាមទៅប្រោសបញ្ញវគិបញ្ញវគិឃើញទៅព្រះអង្គទៅអត់យកចិត្តទុកដាក់ទេអូមកមួយមកអ្នកលោភលន់ពីដើមថាអត់ចង្ហាន់ថាឲ្យត្រាស់ឥឡូវមកគ្មានត្រាស់យើងបាច់បាយគុំមិនអង្គុយស្ងៀមកុំកុំអើពើកុំទទួលមកអង្គុយធ្វើឲ្យទៅព្រះអង្គមកដល់ហើយគេមិនអើពើប៉ុន្តែបារមីព្រះអង្គខ្លាំងប្រាប់ធ្វើឲ្យគេទុកចិត្តមិនបានទេពុកស្ដាច់ដែរទុកចិត្តមិនបានទេព្រះអង្គមិនគង់ក្រាលអាសនៈថ្វាយបដ ாய் បានព្រះអង្គសម្ដែងប្រាប់ថាតថាគតបានយល់ដឹងធម៌អញ្ចឹងណាត្រាស់ដឹងពីកន្លងមកតថាគតមិនដែលថាតថាគតត្រាស់ដឹងទេឥឡូវតថាគតដឹងហើយដឹងច្បាស់ហើយបានសម្ដែងឲ្យស្ដាប់ទៅសម្រាប់ម្ដងមួយម្ដងមួយទៅអញ្ញាក៏ដេញសម្រាប់មុនគេក៏សម្រាប់ធម៌ទៅញោមចាប់ពីពេលនឹងមកក៏ផ្សព្វផ្សាយធម៌នឹងគ្រប់រហូតដល់ទីកន្លែងណាសត្វណាលំបាកនឹងក៏ព្រះអង្គតាមទៅជួយសម្ដែងធម៌ជួយស្រោចស្រង់សពបែបយ៉ាងដល់តែប្រោសបានសាវកច្រើនអញ្ចឹងទៅក៏បញ្ជូនសាវកឲ្យសាវកនឹងទៅជួយសម្ដែងធម៌ហើយដល់ទៅទៅញោមព្រះអង្គក៏បានទៅប្រោសចណ្ដាលទាំង3ហ្នឹងដើម្បីប្រោសពុំពិសាចណ្ដាលទាំង3ហ្នឹងសិតតែខ្លាំងណាស់គេសិតតែមានពោះមាននាណោះហើយព្រះអង្គទៅទៅគេមិនជឿគេមិនគោរពព្រះអង្គណាមកយប់ឡើងព្រះអង្គមកថ្វាយអង្គមប្រព្រំមកថ្វាយអង្គមមកគេសួរព្រះអង្គណាណាគេភ្លឺម៉េចព្រះអង្គថាអូនឹងប្រព្រំនឹងព្រះអង្គអូគាត់នេះគ្រាន់បើមែនមានព្រះអង្គមកថ្វាយអង្គមប៉ុន្តែប៉ុណ្ណឹងក៏នៅតែមិនទាន់អរហន្តដូចអញណាដល់តែយប់ឡើងប្រព្រំមកថ្វាយអង្គមទៀតចុះភ្លើងអីភ្លើងនោះថាភ្លើងប្រព្រំបកែមែនព្រមមកថ្វាយអង្គមប៉ុន្តែប៉ុណ្ណឹងក៏នៅតែមិនទាន់អរហន្តដូចអញណាមនុស្សមាននេះនៅចឹងអត់មានគិតអីទេគិតតែថាខ្លួនអញបកែជាងគេរហូតអត់គិតពីកម្រិតរៀនខ្លួនរៀនបានប្រមាណអស់សភៅប្រមាណបានសាលាប្រមាណថ្នាក់ប្រមាណអត់គិតទេគិតតែថាគេមិនដល់អញអត់បានដល់យល់ដឹងទៅសភៅមកក្បាលចេះមិននឹងចប់ឈានសមាបត្តិមិននឹងចប់ផងនៅតែព្រះអង្គមិនអរហន្តដល់អញទៀតនៅតែកម្មអញ្ចឹងឲ្យព្រះអង្គទៅដេកទៅផ្ទុំកន្លែងរួមមានពោះនេះដល់ឲ្យពោះខំទៅមកព្រះអង្គទៅចាប់ពោះដាក់បាតយកមកឲ្យមើលនៅតែមិនជឿទៀតដល់អញ្ចឹងទៅបានព្រះអង្គបន្ទន់វាពៈយូរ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 បានព្រះអង្គសម្ដែងទៅបានគេជឿព្រះអង្គមែនក៏សុំបួសទៅចូលទៅសុំបួសបានជាសាវកព្រះអង្គដែរបានពំវិសាក៏មកបើដល់ពំវិសាឆ្ងល់ទីសាមណៈនឹងឯងគ្រូអញមួយណាធំជាងមួយណាគេអត់ចង់ថ្វាយអង្គមព្រះទេទាំងអើយទាំងអាមាត្យអីទាំងអស់នោះក៏មិនងាយថ្វាយអង្គមព្រះទេគេមកគោរពចិត្តដល់ហើយណាអូរវេលកាសបៈនទីកាសបៈនិងវិយាកាសបៈអត់ព្រមថ្វាយអង្គមព្រះទេបានព្រះអង្គចង់ជំរះមន្ទិលពុំវិសានៅតែឆ្ងល់ថាព្រះនឹងឯងគ្រូអញមួយណាធំជាង បានព្រះអង្គគិតថាមានតែថាឲ្យអ្នកកសបៈទាំង3នឹងដឹងខ្លួននៅឯហ្នឹងគេបានសម្រេចអរហន្តហើយដឹងភ្លាមញោមដាំដងថ្មទៅលើមេឃចុះកលាប់កពស់ណាកពស់ណាចុះមកដល់ក្រឹបថ្វាយអង្គមព្រះអង្គមកសាលូតដាំដងថ្មទៅទៀតរឹតបកែយើងចុះមកដល់ថ្វាយអង្គមព្រះអង្គពុទ្ធវិសាឃើញអស្ចារ្យប្រហែលគ្រូអញមកគោរពព្រះនឹងដែរហើយចឹងអញក៏គោរពតាមទៅបានថ្វាយអង្គមទៅបានគោរពជាប់ប្រោសពុទ្ធវិសានឹងបានហោហែរឿងរៀងរៀងរៀងមកបានភិក្ខុ60អង្គប្រោសយុសកលបុត្រមួយទៀតអីចឹងទៅនឹងសម្លាញ់របស់យុបាន60អង្គប្រជុំភិក្ខុឲ្យជួយទៅសម្ដែងធម៌ប្រោសឲ្យជួយទៅព្រះអង្គថាម៉េចព្រះអង្គថាអ្នកទាំងឡាយចូលទៅសម្ដែងធម៌ណាចរថភិក្ខវេចារកម្មភោជនហេតាយៈភោជនសុខាយៈលោកានុកម្មបាយៈអត្ថាយៈហេតាយៈសុខាយៈមេអេកេនសេអកមិដ្ឋៈទេតតភិក្ខវេអតិកលយានំមជ្ឈិកលយានំបរិយសានកលយានំសត្ថੰសព្យញ្ញណាកេវលៈបរិបណ្ណំប្រមចារិយ៉ាងបកាសេថៈថាអញ្ចឹងអត់មានវែកឆ្ងាយទៅទៀតថាឲ្យភិក្ខុទាំងឡាយត្រាច់ពីកម្មចរិតគឺនិគមនិងជនបទរាជធានីទីផ្សេងផ្សេងទៅទៅព្រោះសត្វខ្លះគ្នាមានបញ្ញាដែរប៉ុន្តែបើយើងមិនបានទៅសម្ដែងធម៌ឲ្យគេស្ដាប់គេអត់បានស្ដាប់គេស្លាប់ទៅទៅរូបប្រែតវិញហើយសត្វខ្លះគ្នាមានបញ្ញាប៉ុន្តែដល់បានយើងស្ដាប់សម្ដែងធម៌ឲ្យស្ដាប់គ្នាយល់ដឹងដូចស្រុកភូមិយើងអញ្ចឹងញោមណានិយាយខ្លះគាត់ផងមានសទ្ធាប៉ុន្តែមិនដែលឮធម៌ដល់ទៅឮម្ដងគាត់ជ្រះថ្លាគាត់ចេះធ្វើបុណ្យហ្មងអញ្ចឹងបានព្រះអង្គឲ្យទៅកំថាចិត្តកំថាឆ្ងាយទៅទៅហើយកុំដើរផ្លូវមួយពីរអង្គទៅផ្លូវមួយតែហ្មងទៅទៅសម្ដែងធម៌តថាគតក៏ទៅសម្ដែងធម៌ដែរចែកគ្នាទៅបានចែកចែកទៅរហូតដល់ព្រះអង្គបរិនិព្វានព្រះអង្គបរិនិព្វានបាត់ទៅបានណែធម្មមាសោកចាត់ចែងផ្សាយសាសនាទៀតបានឧត្តរថេនិងសោនថេយកសាសនាមកផ្សាយដល់ស្រុកយើងហ្នឹងស្រុកយើងហ្នឹងសាសនាមកដល់ក្រោយព្រះអង្គបរិនិព្វាននេះមកដល់គេមិនដែលឃើញលោកផងសោនថេនិងឧត្តរថេមកតាមទូកទីផងគាត់កាប់សងប់ហ្នឹងញោមមកដល់ចែកដល់អរិយទឹកក៏វាចេះតែលងលេងកូនក្មេងចាប់យកកូនក្មេងកូនក្មេងលងទឹកសមុទ្រណានិយាយតាថាប្រកាសជាមានអរិយទឹកចាប់ក្មេងបើអញ្ចឹងទេឲ្យយាមឲ្យយាមមកស្លាប់រាល់ថ្ងៃពេកអរិយទឹកឡើងមកចាប់អរិយទឹកហ្មងថ្ងៃនេះលោកពីរអង្គមកដល់ស្រុកខ្មែរយើងមកតាមសពៅគេមិនដែលស្គាល់លោកញោមមកឲ្យប្រកេះតងោតងោឲ្យលឿងលឿងលឿងមួយអរិយទឹកមកឲ្យមួយអរិយទឹកហើយគ្នាមកកបិតបថៅដើរលំពេងវោគាត់ជាប់គាត់លោកជាប់ផងចាក់អរិយទឹកកម្រុតទៅណាអរិយទឹកលោកគាត់ថាទេអាត្មាមិនអរិយទឹកទេអាត្មាអ្នកបួសមកផ្សាយសាសនាបាននិយាយសម្រួលបញ្ចូលគេទៅបានគេជឿទៅក៏បាននាំគ្នាថ្វាយខ្លួនជាឧបាសកឧបាសិកាកសាងវត្តវាអារាមតតមកកសាងវត្តកំពង់អសីកសាងវត្តស្លាវត្តខ្នោតវត្តជីហឹមដោយតថ្ងៃចឹងទៅកើតមានពុទ្ធសាសនាតាំងពីកាលនោះមកហោហែមកចឹងមកញោមណាហើយចឹងទៅហើយមានសាវកដទៃទៀតទៅសម្ដែងធម៌ប្រោសកន្លែងខ្លះទៀតមានសាវកហ្មងនោះទៅចូលព្រៃតែទៅដល់គឺព្រាមហ្មងទៅព្រាមនោះអបពួកអ្នកព្រាមសួយឲ្យតែឃើញលងសួយនោះបាញ់តាន់បាទលោកថាយីណែឈ្មោះបានថាអញ្ចឹងអើខ្ញុំកណាឈ្មោះអរិយអ្នកបាញ់តាត់ហ្នឹងហើយតែឃើញលោកសួយមកបាញ់បាទបានលោកថាណែអ្នកអរិយហ្នឹងគេមិនធ្វើបាបទេគេធ្វើបុណ្យណាឯងអរិយអីចឹងមិនសមទេណាឯងដឹងណាបន្តិចទៀតស្លាប់ហើយណាតែមិនខំធ្វើបុណ្យស្លាប់ចោលអត់មានបុណ្យណាឯងបានកើតជាមនុស្សទេអញ្ចឹងទល់រកទីពឹងអញ្ចឹងទីពឹងស្អីទៅណាឯងទីពឹង3ពុទ្ធពធប្រសងហ្នឹងទីពឹងទៅពុទ្ធទាំងសរណង្កឆាមិធម្មងសរណង្កឆាមិសង្ឃំសរណង្កឆាមិទិញតែប៉ុណ្ណឹងឲ្យចាំទៅក៏បានឋានសួគ៌បានជាមនុស្សវិញដែរឯហ្នឹងទិញឲ្យចាំទៅហ្មងបានសក់ហើយទៅណាបានពណ៌ប៉ុណ្ណឹងដែរទៅផ្ទះវិញនិយាយពីម្ដាយក្មេកឯងកូនចុះមកទទួលសត្វចាប់ទៅមកដល់ម៉ែអើយថ្ងៃហ្នឹងអត់បានសត្វទេបានតែធម៌3ម៉ាត់ហ្នឹងយកមកធ្វើទីពឹងនិយាយហ្នឹងមិនចូលចិត្តណាលាន់ខំពុទ្ធច្រត់គេចោលមុខមិនបាច់ទេអញឲ្យឡើងផ្ទះទេបើមិនបានសត្វអីអញឲ្យឡើងផ្ទះផ្ដាច់កូនទៅវិញឲ្យឆាប់យករបស់លោកណាទៅឲ្យលោកនោះវិញឯណែយកមកប្រគេនលោកថាលោកម្ចាស់បល័យហ្នឹងម៉ែមិនយកឲ្យប្រគេនលោកម្ចាស់វិញហឺមិនមែនរបស់អាត្មាទេអាត្មាឲ្យបានតែទទួលវិញទទួលអត់បានក៏យកទៅព្រះហ៎មានព្រះណាទៀតព្រះនៅវត្តចេតពុនហូនៅវត្តចេតពុនណាណោឡើយឯណោដើរចង្អុលដើរតាមផ្លូវហ្នឹងទៅដល់អូយកទៅថ្វាយព្រះវិញតែថ្វាយគេមកឡើងផ្ទះដើរទៅតាមផ្លូវញោមធម្មតាស្រុកយើងមនុស្សយើងនឹងវាមានប្រែមណាមនុស្សច្រើនណាញោមណាប៉ុន្តែយើងមើលមិនឃើញដល់តែគេឲ្យយើងឃើញឃើញយើងរត់យើងថាខ្មោចលងហើយតាមពិតមានខ្មោចឯណាលងទេខ្មោចនឹងឯងគឺពួកអមនុស្សពួកប្រែនឹងមុខវាអាក្រក់ស្រាប់តែថ្ងៃហ្នឹងឲ្យគាត់ឃើញហ្មងដើរទៅមកក្រុមឃើញស្រីស្រីសាស្រាតមកក្រុមយកសក់ហ្នឹងយកមកបានខ្លួនអត់មានខោអាវស្លៀកប៉ុន្តែមានបាយហូបហើយស្រីស្រីហ្នឹងក៏សួរថាឯងទៅណាអាយកធម៌ទៅឲ្យព្រះអើណែឯងជួបព្រះសួរខ្ញុំបងខ្ញុំនឹងធ្វើកម្មអីបានកើតមកជាតិនឹងមានបាយហូបប៉ុន្តែអត់មានខោអាវស្លៀកដើរទៅមកក្រុមទៀតជួបអ្នកកាប់គ្នា អ្នកកាប់គ្នានោះថាខ្ញុំនឹងកើតជាកន្ធប់នឹងកាប់គ្នាមករហូតនេះអានកើតជាអមនុស្សនឹងកាប់គ្នានេះហើយមួយអាទិត្យបានជប់តែម្ដងផុតពីនឹងកាប់គ្នាតែរហូតចឹងមកពីអីដើរទៅមុខទៀតឃើញតម្រៃស៊ីទៅបលាហូរឈាមលហាចស៊ីស្មាជាអត់កើតស៊ីស្លាប់ជើជាអត់កើតដើរទៅមុខទៀតឃើញពស់ស្លាប់មួយដេកនឹងដបោកដើរទៅមុខទៀតទៅដល់នគរតូចមួយឃើញស្ដេចនោះស្ដេចថាខ្ញុំណែនឹងចេះតែរត់ចេញមួយឆ្នាំបើមិនរត់ចេញទេវាចេះតែគ្រួចង្ហែកើតដល់នគរអញ្ចឹងរត់ចេញពីនគរមួយខែកន្លះខែតើមានរឿងអីនោះទទួលព្រះខ្ញុំផងបរោះនឹងបានទៅជួបព្រះទៅក៏បានឲ្យធម៌ទៅព្រះមិនទាន់ឲ្យផងស្ដាប់ធម៌ទេសនាព្រះអង្គសម្ដែងទៅកើតជាមនុស្សហើយខំសំបុណ្យណាញោមស្រុកមនុស្សយើងនឹងស្រុកកសាងហើយបើយើងកសាងបាបគេចោះឈ្មោះចូលក្នុងបជាយមរាជឯងមកក៏ទៅនរកប្រែដែរហើយបើយើងកសាងបុណ្យមកក៏បានឋានសួគ៌បានជាមនុស្សឡើងវិញហើយចឹងនាងបរោះនឹងស្ដាប់យូរយូរជ្រះថ្លាសមាធិសិលបងស្វាយខ្លួនជាបាសក់ពេលនឹងហ្មងម៉ែមកឡើងផ្ទះក៏ហើយទៅក៏បានសួរតំណែងនឹងចំសពគ្រប់ទៅក៏បានយករឿងរ៉ាវនឹងយកមកប្រាប់ដល់អ្នកម្ចាស់សួរនឹងវិញនិយាយពីស្ដេចដែលចេះទៅរត់ចោលនគរនឹងមកពីជាតិមុននឹងខ្លួនឯងដុតព្រៃមិនចេះសមាទោសសត្វទេដុតសម្លាប់សត្វឲ្យទាំងរស់ទាំងរស់ដល់អញ្ចឹងសត្វដែលវាក្តៅក្រហាយវាដាក់ទំនាយឲ្យអញ្ចឹងទៅបានជាមួយឆ្នាំទៅរត់ម្ដងអញ្ចឹងមកពីណាឯងដុតព្រៃដុតដោយទាំងសត្វទាំងអស់អញ្ចឹងយើងមិនដុតព្រៃយើងសុំខមាទោសផងណាមិនដុតសត្វទេដុតតែព្រៃទេតែពេលថាតាវានឹងខៃហាមតោស្ដេចនឹងជ្រះថ្លាអញ្ចឹងថ្វាយខ្លួនកាន់សិល8បកលរាជឲ្យបរោះនឹងបរោះនឹងឡើងទៅរាជបានកូនល្មមស្ដេចនឹងទីគេលែងឲ្យចូលផ្ទះប៉ុន្តែបានសមាធិសិលបានឡើងស្ដេចមកមកដល់អាពស់ថ្លាន់នេះពស់ថ្លាន់ហ្នឹងស្លាប់ទៀតព្រះអង្គថាថ្លាន់ហ្នឹងទៅថៃជាតិមុនគាត់កប់កំណប់ទៅដល់អាថ្លាន់នឹងស្លាប់ទៅហើយកាយដបោកនឹងមើលឃើញកំណប់មែនទៅធ្វើបុណ្យឲ្យថ្លាន់ទៅសល់ប្រមាណយកកំណប់នឹងមកអ្នកណាមិនជឿគេជ្រះថ្លាមើលក៏ដែរទៅថៃជាតិមុនឥឡូវកើតជាពស់ថ្លាន់មែនហើយជួបពីតម្រៃនឹងទៀតចុះហេតុអីក៏ស៊ីទៅបលាគេថាតម្រៃនឹងជាតិមុនធ្វើអ្នកកាត់ក្តីឲ្យគេឲ្យតែណាឲ្យលេងពឺទៅគេឲ្យឈ្នះហ្មងគ្មានគិតរកខុសរកត្រូវហើយធ្លាក់ទៅរួចទៅប្រែតអស់កាលយូរណាស់ឡើងពីរួចប្រែតមកកើតជាតម្រៃនឹងស៊ីលៃអត់កើតទេស៊ីស៊ីហ៊ានទៅស៊ីអារបស់ផ្អែមផ្អែមឆ្ងាញ់ឆ្ងាញ់រីរុះធ្វើបាបចុកពោះឥឡូវអញ្ចឹងណាញោមណាក្តៅពោះអញ្ចឹងស៊ីបានអាបលាហូរជាមលហាចរាល់ថ្ងៃបានតម្រៃនឹងដឹងខ្លួនទៅក៏ថ្វាយខ្លួនជាបរិវារឯពួកអ្នកកាប់គ្នារហូតនោះនិយាយពីគាត់នឹងពីជំនាន់ដើមគេឲ្យឈប់ក្នុងមួយអាទិត្យគេឲ្យស្ដេចឲ្យឈប់មួយថ្ងៃឲ្យសមាធិសិលប៉ុន្តែគាត់នឹងគាត់បញ្ជុលមន់រហូតអត់ឈប់ទេដល់ថ្ងៃស្ដេចឲ្យឈប់គ្រាន់តែឈប់មិនសមាធិសិលទេគ្រាន់តែឈប់មិនបញ្ជុលមន់អញ្ចឹងតាំងពីកើតដល់ស្លាប់ជីវិតគាត់គឺបញ្ជុលមន់រហូតបានជាកើតឡើងជាប្រែតគេឲ្យកាប់គ្នារហូតហ្នឹងមួយអាទិត្យឈប់បានតែមួយថ្ងៃហើយស្ដេចគេចេញឲ្យឈប់ក៏ដូចថ្ងៃហ្នឹងគេតាក់បូជាអញ្ចឹងគេឲ្យឈប់គ្រប់សាលាគ្រប់ស្ថាប័នឲ្យធ្វើហើយចង់សោតអីទល់ភ្លឺមិនក៏សោតចុះច្បាប់គេលើកលែងគេយោគយល់ក្នុងក្នុងរដ្ឋធម្មនុញ្ញគេការពារហើយចឹងយើងអាចធ្វើការនឹងបានទាំងអស់ព្រោះស្ដេចបើកទឹកអោះដល់ចឹងគាត់នឹងអត់បានអីបានកើតទៅជាអមនុស្សនឹងឯនាងប្រែតមកក្រុមនោះទៀតជាតិមុនលួចខោអាវគេលួចខោអាវគេបានកើតជាប្រែតអត់ខោអាវធ្លាដល់ចឹងទៅបានបាយហូបដោយសារដាក់ចង្ហាន់លោកបានម្ដងហើយញោមក៏ដែរហើយចឹងយើងទាំងអស់គ្នានឹងបានស្ដាប់ធម៌ចឹងទៅនឹងផ្សព្វផ្សាយសាសនាស្រាប់តែគោរពដល់បជន80ក៏គ្រប់នឹងចូលបរិនិព្វានទៅបរិនិព្វានក្នុងថ្ងៃអង្គារយាងអង្គារពេញបរមី15កើតខែវិសាខនឹងដែរហើយចឹងបានយើងនឹកឃើញធ្វើបុណ្យវិសាខបូជានឹករឿង3ហ្នឹងហើយប្រទេសសេរីលង្កានិងប្រទេសឥណ្ឌាគេធ្វើតាំងតែពីដើមមកម្លេះហើយខ្មែរយើងនឹងថៃទៅធ្វើក្រោយទេប្រទេសថៃធ្វើនៅជំនាន់ស្ដេចរាមាក្នុងឆ្នាំ1817ហើយខ្មែរយើងធ្វើនៅជំនាន់ព្រះអង្គឌួងញោមណាស្ដេចបាប់ណែណែព្រះអង្គប៉ាននាំយកមកពីប្រទេសគេនឹងចាប់ផ្ដើមធ្វើនៅឆ្នាំ1855ចាប់ផ្ដើមធ្វើវិសាបូជានឹងចាប់ពីកាលនោះមកជំនាន់ព្រះអង្គឌួងមករហូតមកស្ដេចស៊ីសវត្តក៏ចេញបញ្ជាឲ្យយើងធ្វើក្រឹតព្រេងមកទល់ថ្ងៃនេះយើងក៏បានធ្វើ